ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានវីដេអូមួយនិយាយពាក់ព័ន្ធទៅនឹងការដាក់ពាក្យបណ្ដឹងប្រឆាំងទៅនឹងបទល្មើសបច្ចេកវិទ្យានាងខ្ញុំនឹងជម្រាបជូនបងប្អូនថាតើនៅពេលដែលយើងជួបបញ្ហាយើងត្រូវទៅដាក់ពាក្យបណ្ដឹងនៅឯណាហើយថាតើត្រូវភ្ជាប់ឯកសារអ្វីខ្លះទើបយើងអាចដាក់ពាក្យបណ្ដឹងបានហើយថាតើសម័យខ្លួនត្រូវទៅដាក់ដោយផ្ទាល់ឬមួយក៏មានអ្នកតំណាងផ្សេងហ្នឹងអាចទៅដាក់ជំនួសសម័យខ្លួនបាននាងខ្ញុំនឹងជម្រាបជូនបងប្អូននៅក្នុងវីដេអូនេះយោងតាមការផ្សព្វផ្សាយរបស់នាយកដ្ឋានប្រឆាំងទៅនឹងបទល្មើសបច្ចេកវិទ្យាបានផ្សព្វផ្សាយទៅដល់សាធារណជនឲ្យបានជ្រាបទាក់ទងទៅនឹងឯកសារសំខាន់នៅពេលដែលបងប្អូនចង់ធ្វើការដាក់ពាក្យបណ្ដឹងឬក៏ធ្វើការរាយការណ៍ទាក់ទងទៅនឹងបទល្មើសប្រឆាំងទៅនឹងបច្ចេកវិទ្យាដែលឯកសារសំខាន់ទី1នោះដែលបងប្អូនត្រូវតែមានគឺទាក់ទងទៅនឹងអត្តសញ្ញាណប័ណ្ណចាឬក៏លិខិតឆ្លងដែនរបស់ជនរងគ្រោះចាហើយឯកសារទាំងអស់នឹងដែរនាងខ្ញុំសូមបញ្ជាក់ជូនថាគឺត្រូវតែជាឯកសារច្បាប់ដើមទាំងអត្តសញ្ញាណប័ណ្ណទាំងលិខិតឆ្លងដែនត្រូវតែយកឯកសារច្បាប់ដើមដែលនៅមានសុពលភាពប្រើប្រាស់បញ្ជាក់ដែរទាក់ទងទៅនឹងករណីដែលអ្នកប្តឹងគឺជាអនីតិជនមានន័យថាគាត់មានអាយុក្រោម18ឆ្នាំចាក្រោម18ឆ្នាំគឺជាអនីតិជនករណីដែលគាត់ចង់ដាក់ពាក្យបណ្ដឹងគឺត្រូវតែមានអាណាព្យាបាលឬមួយក៏ឪពុកម្ដាយចាដែលជាអ្នកតំណាងស្របច្បាប់ចាជូនទៅជាមួយហើយចំពោះឪពុកម្ដាយក៏ត្រូវភ្ជាប់នៅឯកសារសំខាន់មួយចំនួនដែរដូចជាអត្តសញ្ញាណប័ណ្ណសម្បុរកំណើតសៀវភៅគ្រួសារឬមួយក៏សៀវភៅស្នាក់នៅដើម្បីអាចដាក់ពាក្យបណ្ដឹងបានចំពោះករណីដែលជនរងគ្រោះមានមេធាវីតំណាងទៅដាក់ពាក្យបណ្ដឹងចំនួនហ្នឹងគឺត្រូវតែមានលិខិតផ្ទេរសិទ្ធិហើយនៅក្នុងលិខិតផ្ទេរសិទ្ធិនឹងដែរក៏ត្រូវតែមានស្នាមមេដៃរបស់ជនរងគ្រោះឬមួយក៏របស់ដើមបណ្ដឹងហើយក៏ត្រូវមានចុះហត្ថលេខានិងត្រារបស់មេធាវីដែរនេះក៏ត្រូវបង្ហាញនៅកាតសម្គាល់ខ្លួនជាមេធាវីដែលចេញដោយគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាចាចំពោះករណីដែលជនរងគ្រោះបានធ្វើការពឹងពាក់ទៅលើសាច់ញាតិឬមួយក៏ទៅលើបុគ្គលិកក្រុមហ៊ុនដើម្បីឲ្យមកដាក់ពាក្យបណ្ដឹងដើម្បីឲ្យដាក់ពាក្យបណ្ដឹងជំនួសដោយសារតែខ្លួនមានធុរៈចាមានការជាប់រវល់គឺត្រូវភ្ជាប់នៅជាមួយឯកសារត្រូវមានលិខិតប្រគល់សិទ្ធិមានស្នាមមេដៃរបស់ជនរងគ្រោះទទួលសិទ្ធិតំណាងដោយត្រូវភ្ជាប់ទៅជាមួយនៅអត្តសញ្ញាណប័ណ្ណរបស់អ្នកតំណាងហើយនិងអត្តសញ្ញាណប័ណ្ណរបស់ជនរងគ្រោះផងដែរហើយនាងខ្ញុំក៏សូមបញ្ជាក់ជូនដែរថាអត្តសញ្ញាណប័ណ្ណរបស់ទាំងជនរងគ្រោះនិងរបស់អ្នកតំណាងគឺត្រូវតែជាអត្តសញ្ញាណប័ណ្ណដែលនៅមានសុពលភាពប្រើប្រាស់ហើយជាអត្តសញ្ញាណប័ណ្ណច្បាប់ដើមនៃដែលជនរងគ្រោះឬមួយក៏ដើមបណ្ដឹងគឺជាជនបរទេសគឺត្រូវតែមានអ្នកបកប្រែទៅជាមួយគាត់ដែរចាចំណុចសំខាន់ទី2ដែលនាយកដ្ឋានប្រឆាំងទៅនឹងបទល្មើសបច្ចេកវិទ្យាបានធ្វើការជូនដំណឹងទៅដល់សាធារណជនគឺទាក់ទងទៅនឹងភស្តុតាងពាក់ព័ន្ធនានាចាដែលមាននៅក្នុងប្រតិបត្តិការនៃការប្រព្រឹត្តនៅបទល្មើសបច្ចេកវិទ្យាគឺទី1ហ្នឹងគឺទាក់ទងទៅនឹងរូបថតចាដែលយើងបានថត screen នៅលើអេក្រង់ហ្នឹងគឺយើងត្រូវថតនៅភស្តុតាងទាំងអស់ដើម្បីយកទៅបង្ហាញចាដើម្បីដាក់ពាក្យបណ្ដឹងហើយទាក់ទងទៅនឹងប្រវត្តិនៃប្រតិបត្តិការផ្ទៃប្រាក់ឬមួយចុងសន្លឹកនៃប្រតិបត្តិការរបស់ភ្នាក់ងារផ្ទៃប្រាក់ហើយទាក់ទងទៅនឹងវីដេអូសម្លេងឬមួយក៏រូបភាពឬមួយក៏ព័ត៌មានផ្សេងដែលពាក់ព័ន្ធទៅនឹងជនសង្ស័យឬមួយក៏ទាក់ទងជាមួយនឹង link ផ្សេងឬមួយក៏ page របស់ជនសង្ស័យចាទាក់ទងទៅនឹងជនដែលប្រព្រឹត្តនៅបទល្មើសហ្នឹងគឺយើងត្រូវតាមប្រមូលនៅភស្តុតាងទាំងហ្នឹងឲ្យអស់ដើម្បីយើងយកទៅដាក់ពាក្យបណ្ដឹងនៅនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាចា៎នេះខ្ញុំក៏សូមបញ្ជាក់ជូនបងប្អូនដែរថារាល់ឯកសារទាំងអស់ដែលបងប្អូនត្រូវប្រមូលដើម្បីយកទៅដាក់ពាក្យបណ្ដឹងគឺត្រូវតែមានការផ្តិតមេដៃនិងសរសេរឈ្មោះរបស់ដើមបណ្ដឹងហ្នឹងគឺសរសេរឲ្យបានត្រឹមត្រូវកុំឲ្យមានការខ្វះចន្លោះឬមួយក៏ខុសករណីដែលបងប្អូនមានចម្ងល់គឺនាយកដ្ឋានបានទម្លាក់លេខទូរស័ព្ទមួយខ្សែគឺលេខ0237268និងលេខ22បងប្អូនមានចម្ងល់អាចតាក់ទងសួរឬមួយក៏តាក់ទងទៅនឹងហេតុការណ៍ផ្សេងដែលបងប្អូនបានជួបប្រទះចាស់បងប្អូនអាចតាក់ទងភ្លាមទៅកាន់លេខដែលនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យានឹងបានដាក់ជូនចាស់នៅក្នុងប្រព័ន្ធ social media ដែលនាងខ្ញុំបានឃើញនៅក្នុង Facebook ដោយដែលនាងខ្ញុំបានជម្រាបជូនបងប្អូនហើយនាងខ្ញុំក៏សូមអរគុណបងប្អូនដែរសម្រាប់ការចូលទស្សនាវីដេអូរបស់នាងខ្ញុំហើយនាងខ្ញុំនឹងរកវីដេអូណាចាដែលមានអត្ថប្រយោជន៍ទាក់ទងទៅនឹងការរស់នៅប្រចាំថ្ងៃរបស់បងប្អូនចាដើម្បីជាកន្លឹះឬមួយក៏ការសម្រួលទៅដល់បញ្ហាផ្សេងដែលកើតមានជាប្រចាំថ្ងៃហើយអរគុណបងប្អូនដែលចូលទស្សនាវីដេអូរបស់នាងខ្ញុំជួបគ្នានៅវីដេអូក្រោយជម្រាបលា